សួស្តីមេមេក្នុងក្រុមទាំងអស់យុបមិញខ្ញុំសូមផ្ដល់ព័ត៌មានមួយយុបមិញខាងខ្ញុំបានម៉ូតូមួយគ្រឿងនៅខាងជ្រោះច ਵਾ នៅខាងជួរមាត់ទន្លេវិញចៅកាច់កោយុបមិញយកទៅនឹងខ្ទង់ម៉ោង3កន្លះដល់ម៉ោង4ចន្លោះម៉ោង3កន្លះដល់ម៉ោង4ហ្នឹងយកទៅយុបមិញបាត់0017ផ្លាតលេខកំពង់ចាម 1Q6552 មេជួយនេះផងព្រោះខ្ញុំបាននេះដែរមេយុបមិញម៉ោង3ជាងម៉ោង4ហ្នឹងកាច់កោយកទៅយុបមិញហ្នឹងនៅខាងជ្រោះច ਵਾ នៅជួរមាត់ទន្លេវិញ